以後跳不出籠路，人生誰可以冷靜破解每場夢？神態、行為與眼神，心理已流露，重組還原一切變結種。濃霧裏、囚牢裏，如何去善良亦殘酷？沉迷後、沉淪後，靈魂是越來越沉重。但背後有誰能當承受無盡的痛？哪裏是退路？無法自我操控。ពួកយើងបានរកឃើញសារធាតុគីមីស៊ីអានិតនៅក្នុងប៉ៅហ៊ឺដែលស៊ឺជំមិញនឹងតឹងខែជឺហូបមុនពេលស្លាប់អ្នកស្រីទទួលស្គាល់ថាដាក់ថ្នាំពុលពួកគេដែរទេអត់ទេថ្មីត្បិតប៉ៅហ៊ឺនោះខ្ញុំជាអ្នកធ្វើផ្ទាល់ដៃតែខ្ញុំមិនបានដាក់ថ្នាំពុលទេក៏មិនបានសម្រាប់ពួកគេដែររសៀលថ្ងៃកើតហេតុនៅពេលដែលអ្នកឆ្លោះជាមួយនឹងស៊ីជំមិញនៅក្រុមហ៊ុននោះមានន័យថាចង់ឲ្យគេស្លាប់ឬក៏មិនចង់ឲ្យគេធ្វើបន្តទៀតទេខ្ញុំនិយាយមែនតែម្នាក់សុទ្ធតែខឹងទើបនិយាយបែបនេះពីព្រោះអ្នកកំពុងខឹងនឹងហើយដូច្នេះទើបដាក់ថ្នាំបំពុលប្តីអ្នកនឹងតាំងខែជីអត់ទេអ្នកដើម្បីជួយសងបំណុលដែលស៊ឺជីមីងយកលុយរួមមកប្រើអ្នកអាចពាក់លីអនាគតកូនបង្កើតរបស់ខ្លួនឯងបានតែអ្នកស្រាប់តែដឹងថាតាមពិតគេលាក់បាំងនឹងអ្នកនៅតែជាមួយតាំងខែជីដូច្នេះទើបអ្នករត់តែមានអារម្មណ៍ស្អប់ខ្លាំងឡើងរួចក៏សម្លាប់ពួកគេអត់ទេថ្ងៃនោះមុនពេលទៅក្រុមហ៊ុនថូនីខ្ញុំសម្រេចចិត្តឈប់ឲ្យកូនប្រុសផ្សងគ្រោះថ្នាក់ហើយខ្ញុំមិនអាចឲ្យអាដេជួយវាប្រហារវេបសាយទិញទំនិញឲ្យបងទេហេតុអីមានរឿងអីដោះស្រាយមិនបានទេឬមួយលុយដែលបងឲ្យមិនគ្រប់មិនមែនបញ្ហាលុយជាង10ឆ្នាំនេះខ្ញុំបោះបង់ពួកគេចោលខ្ញុំមិនចង់បញ្ជូនអាដេទៅគុកដោយផ្ទាល់ដៃទេអាឆាងអាដេឆ្លាតយ៉ាងនេះมันអាចមានរឿងទេចាំបងឆ្លងផុតដំណាក់កាលនេះចាំពួកយើងទទួលបងប្អូនពួកគេមករស់នៅជាមួយគ្នាថ្ងៃក្រោយគ្រួសារពួកយើង4នាក់នឹងមានក្តីសុខនៅបោកខ្ញុំទៀតដែរបងនៅជាមួយជីនៅឡើយទេបងគ្រាន់តែប្រើប្រាស់ខ្ញុំនឹងអាដេបងមិនដឹងថាអូនស្ដាប់ពាក្យផ្ដេសផ្ដាសនេះពីណាមកទេបងរៀបការនឹងអូនរាប់សិបឆ្នាំហើយអូនបែរជាមិនជឿបងមិនជួយបងខ្ញុំឲ្យអាដេជួយបងទៅហើយតែគេធ្វើអញ្ចឹងច្បាស់ជាត្រូវប៉ូលីសស៊ើបដឹងដល់ពេលនោះមិនត្រឹមតែគេមានរឿងទេបងនិងខ្ញុំក៏រត់មិនរួចដែរអញ្ចឹងចុះបងទៅប្រាប់លោកឡតាមត្រង់ទៅថាបងយកលុយមួយចំនួននោះទៅបង្វិលអាឆាមិនបានទេបើត្រូវលោកឡដឹងគេច្បាស់ជាទៅដឹងប៉ូលីសមកចាប់បងថាបងប្រើប្រាស់លុយរួមបងនិងលោកឡសហការគ្នាច្រើនឆ្នាំគេមិនអាចដាច់ខាតដល់ម្លឹងទេនិយាយទៅអូននៅតែស្រឡាញ់កូនប្រុសអូនសុខចិត្តឃើញស្លាប់មិនជួយឆ្នាំនោះអូនគ្មានអ្នកមើលថែទេក៏បោះបង់កូនប្រុសស្រីចោលមករកបងពេលនេះទទួលស្គាល់ពួកគេវិញចង់ឆ្លងស្ពានហើយរុះស្ពានចោលមិនថាបងគិតយ៉ាងម៉េចទេសរុបទៅខ្ញុំសម្រេចចិត្តហើយបើបងមិនហ៊ានហាមាត់ប្រាប់លោកឡចាំខ្ញុំជួយប្រាប់លោកឡឲ្យបងចុះអូនបែរជាចង់ឲ្យបងស្លាប់ឲ្យបានបើអូនហ៊ានទៅប្តឹងបងធានាថាម្ដាយកូនពួកអូនមិនរួចខ្លួនទេមែនហើយខ្ញុំចង់ឲ្យបងស្លាប់ខ្ញុំមិនឲ្យបងធ្វើអញ្ចឹងទៀតទេក្រោយមកអ្នកស្រីក៏ទៅសន្តាគាររហូតដល់ថ្ងៃទី2ដែលពួកយើងប្រាប់ថាប្តីអ្នកស្រីមានរឿងមែនទេដើម្បីខ្ញុំចង់ឲ្យគាត់បាត់ខឹងសិនចាំរកពេលនិយាយជាមួយគ្នាអ្នកណាទៅដឹងថាគាត់កើតរឿងថ្ងៃនោះអ្នកស្រីទៅសន្តាគារឆែកអ៊ីនធឺណិតនៅម៉ោងប្រហែលប្រហែលជាម៉ោង9យប់ខ្ញុំសួរមិត្តរួមការងារនៅក្រុមហ៊ុនស៊ីជីមិញពួកគេថាថ្ងៃនោះអ្នកចេញពីក្រុមហ៊ុននៅម៉ោង6ហើយម៉ោង9ទើបមកឆែកអ៊ីនធឺណិតចុះ3ម៉ោងនោះអ្នកស្រីទៅណាខ្ញុំចង់ស្ងប់ស្ងាត់ក៏ទៅសមុទ្រមានអ្នកឯងបញ្ជាក់បានទេខ្ញុំទៅសមុទ្រចង់បានភាពស្ងប់ស្ងាត់តែម្នាក់ឯងគ្មានសាក់សី3ម៉ោងគ្រប់ពេលឲ្យអ្នកទៅផ្ទះដាក់ថ្នាំពុលចូលប៉ៅហ៊ឺហើយសញ្ញេនៅទីនេះរួចអាចទៅបានខ្ញុំប្រាប់ថាមកខ្ញុំមិនបានសម្លាប់មនុស្សទេមិនក៏មិនសរសេរចូលប៉ូលីសក៏ត្រាតាមអ្វីដែលប៉ូលីសសួរទៅឯងមិនមែនតាមអ្វីដែលឯងសួរប៉ូលីសទេសហការបន្តិចទៅមកខ្ញុំមិនបានសម្លាប់មនុស្សទេពលលោកខ្វាមួយឃ្លានេះខ្ញុំមិនសញ្ញេទេកុំរំជួលចិត្តអីដុកទ័រចុងលោកមកល្អហើយអាដេមិនព្រមសញ្ញេទេចាំមុននឹងអ្នកស្រីស៊ីវិញអាមុនកំពុងផ្ដោតចម្លើយអ្នកស្រីស៊ីផ្ដោតចម្លើយរួចហើយតែគឺមានហេតុផលសម្រាប់មនុស្សមិនមានផុសតាមម្ចាស់ទេហើយក៏មិនអាចដល់លេងបានដែរ
ម៉ាក់ខ្ញុំមិនបានសម្លាប់នោះទេមិនក៏ប៉ូលីសគ្មានហេតុផលអញ្ចឹង ស្ងប់អារម្មណ៍ធ្វើអញ្ចឹងមិនអាចជួយមកឯងបានទេពួកយើងទៅវិញរកវិធីល្អទេឯងចង់ជួយមកឯងហ៎បើចង់សញ្ញេទៅឲ្យលឿនមកតោះ មុនពេលកើតហេតុនាងជួបនឹងលីយ៉ុងឆាងចុងក្រោយនៅពេលណា រសៀលថ្ងៃនោះគេមកផ្ទះខ្ញុំរកបងប្រុសខ្ញុំដឹងថាគេប្រត់ទៅចង់ជួយពូថូនីទើបឲ្យបងប្រុសប្រើកុំព្យូទ័រដៃវាយប្រហារ website ស្អីទេក្រោយខ្ញុំដឹងក៏ឆ្លោះជាមួយគាត់ ពេលនោះនាងនិយាយខ្លះ គាត់ថាគាត់មិនអាចឲ្យបងប្រុសមានរឿងអីទេ ចុះតំណាក់តំណងគាត់នឹងស៊ឺជាមិញយ៉ាងម៉េចដែរទៅ ខ្ញុំនឹងគេឃើញគ្នាពេលណាជប់មុខគ្នាពេលណាហូបអីជាមួយគេនឹងពូថូនីយ៉ាងម៉េចខ្ញុំប្រាប់លោកអស់ហើយតំណាក់តំណងប្តីប្រពន្ធគេយ៉ាងម៉េចខ្ញុំមិននឹងដឹងទេ អ្នកនាងថងសួរចម្លើយពួកយើងត្រូវធ្វើតាមលំដាប់លំដោយ មែនខ្ញុំដឹងហើយសុំទោសផងតែខ្ញុំពិតជាស្មុគស្មាញមែន អាចព្រោះតែគាត់សន្យាថាមិនអាចឲ្យអាដេមានរឿងដូច្នេះទើបសម្លាប់មនុស្សទេ មិនអាចទេគេសំបីធ្វើត្រីក៏ផាត់ភ័យមិនហ៊ានចាត់ការផងគេច្បាស់ជាមិនអាចសម្លាប់មនុស្សទេតែមិនរួចឡើយលោកវិន ពួកខ្ញុំស៊ើបដឹងថាលីយ៉ុងឆាងមានហេតុផលសម្លាប់មនុស្សផ្សេងទៀតនាងទៅនិយាយជាមួយម៉ាក់នាងឲ្យស្រួលទៅខ្ញុំនៅទីនេះចាំនាងមានការអីហៅខ្ញុំចុះ ព្រោះតែថ្ងៃនោះខ្ញុំបង្ខំអ្នកពេកដូច្នេះទេពអ្នក នាងល្ងងមិនពាក់ព័ន្ធនឹងឯងទេម៉ាក់មិនបានសម្លាប់មនុស្សឡើយ តែប៉ូលីសប្រាប់ថាអ្នកមានមូលហេតុផ្សេងសម្រាប់មនុស្សតែវាយ៉ាងម៉េចវិញទៅ តាមពិតពូឯងនៅខាងក្រៅមានស្រីផ្សេងម៉ាក់ធ្លាប់ឆ្លោះជាមួយគេព្រោះតែរឿងនេះដូច្នេះទើបប៉ូលីសសង្ស័យថាម៉ាក់សម្លាប់ពូឯងនិងស្រីម្នាក់នោះ អ្នកដឹងតាំងពីពេលណាទៅ រឿងនេះម៉ាក់ដឹងមួយរយៈហើយជាង10ឆ្នាំនេះពូឯងពិតជាល្អចំពោះម៉ាក់ណាស់ទោះម៉ាក់ដឹងថាគេមានស្រីនៅខាងក្រៅក៏ម៉ាក់ធ្វើមិនដឹងដែរមនុស្សប្រុសឲ្យតែគេលេងឆ្អែតចេះមកផ្ទះទៅបានហើយតាមពិតរឿងនេះម៉ាក់ត្រៀមខ្លួនលែងលះរួចហើយម៉ាក់មិននឹងអាចបំពល់គេឲ្យស្លាប់ទៅម៉ាក់ឲ្យអាដេជួយពូឯងមែនតែជាការឆេវឆាវមួយពេលក្រោយមកគិតចុះគិតឡើងម៉ាក់សម្រេចចិត្តមិនឲ្យអាដេធ្វើអញ្ចឹងជាង10ឆ្នាំមុនម៉ាក់ធ្វើបាបបងប្អូនពូឯងពេលនេះពិបាកណាស់ទើបបានជួបជុំគ្នាវិញម៉ាក់មិននឹងល្ងងទៅសម្លាប់មនុស្សទៅ ចាស់ហេតុអីក្នុងប៉ាហើយមានថ្នាំពុល ម៉ាក់មិនដឹងមែនតែបើហើពិតជាម៉ាក់ធ្វើដោយផ្ទាល់ដៃឆ្នាំនោះម៉ាក់បោះបង់ពួកឯងពេលនេះថូនីមានស្រីក្រៅឯប៉ូលីសក៏សង្ស័យថាម៉ាក់សម្លាប់មនុស្សទៀតឬមួយទេវតាកំពុងដាក់ទោសម៉ាក់មែន នេះម៉ាក់កុំកិនចឹងអីពេលនេះពួកយើងបានទទួលស្គាល់គ្នាវិញហើយម៉ាក់ច្បាស់ជាលែងទុកពួកខ្ញុំចោលទៀតហើយដូច្នេះម៉ាក់ច្បាស់ជាមិនអាចជាប់គុកទេខាងប៉ូលីសច្បាស់ជារកផុសតាមបញ្ជាក់ថាមិនពាក់ព័ន្ធនឹងម៉ាក់ទឹកចិត្តចាស់ ម៉ាក់មិនបានសម្លាប់មនុស្សមែន តាមពិតលោកមិនបាច់កំដរទៅរកដុកទ័រចុងទេខ្ញុំអាចទៅទទួលបងប្រុសខ្ញុំបាន មិនអីទេខ្ញុំក៏មានការរកដុកទ័រចុងដែរម្យ៉ាងខ្ញុំក៏ចង់ជួបបងប្រុសនាងដែរមិញអារម្មណ៍គេមិននឹងណោះ សង្ឃឹមថាគាត់និយាយនឹងដុកទ័រចុងរួចអាចធូរចិត្តបន្តិចតាមពិតខ្ញុំពីមុនពិតជាស្អប់ម៉ាក់ខ្ញុំណាស់ ខ្ញុំដឹងខ្ញុំធ្លាប់ឃើញ ពេលដែលខ្ញុំបានជួបនឹងគាត់វិញខ្ញុំនៅតែខាងនឹងគាត់ចង់ឲ្យគាត់ចេញពីមុខខ្ញុំតែមិនស្មានថាក្រោយគាត់កាត់រឿងខ្ញុំបែរជានៅតែបារម្ភពីគាត់ហើយយល់ថាមិនស្ងប់ចិត្តទៀត រសឈាមខាប់ជាងទឹកពីមុនខ្ញុំក៏អញ្ចឹងដែររាល់លើកខ្ញុំឃើញប៉ាខ្ញុំយល់ថាទើបភ្នែកណាមិនចង់ទទួលស្គាល់ប៉ាម្នាក់នេះទេតែពេលឃើញគាត់មានរឿងចូលពេនខ្ញុំក៏ប្រញាប់ទៅមើលគាត់ភ្លាម បើគ្មានខ្ញុំទេអបកូនពួកលោកក៏មិនអាចដោះស្រាយបញ្ហាហ
ហើយក៏មិនអាចត្រូវគ្នាដូចពេលនេះដែរម្យ៉ាងពេលនេះអាចធ្វើម្ហូបយ៉ាងសប្បាយចិត្តជាមួយគ្នាទៀតពេលនេះគិតទៅខ្ញុំដូចជាអ្នកមានគុណរបស់លោកចង់សងគុណដោយរបៀបណាសងគុណបើសិនលោកចង់សងគុណលោកឆាប់រកការពិតឲ្យឃើញរួចចាប់ឃាតករពិតទៅសងភាពស្អាតស្អំឲ្យម៉ាក់ខ្ញុំវិញមិនទុកជាការសងគុណទេខ្ញុំគឺជាប៉ូលីសនាងមិនប្រាំក៏ខ្ញុំធ្វើដែរបើអញ្ចឹងរំខានដល់លោកហើយមិនបានហូបអីពេលមកយប់ឃ្លានណាទិញអាហារទៅហូបនៅកន្លែងដុកទ័រចង់ទៅបានជប់ថ្ងៃកើតហេតុម៉ោង 9:05 នាទីលីវចងឆាងពិតជាបានឆែកអ៊ីនធឺណិតនៅក្នុងសន្តាគារដូចចម្លែកគេមែនគ្មាននរណាបញ្ជាក់ថាមុនពេលគេទៅឆែកអ៊ីនធឺណិតបានទៅដើររំសាយចិត្តនៅមាត់សមុទ្រអស់3ម៉ោងទេឯអ្នកបម្រើនៃស៊ីជីមីងនៅថ្ងៃកើតហេតុបានសុំច្បាប់ទៅចិនជាមួយនឹងមិត្តភ័ក្តិមានកំណត់ត្រាហោះចេញគ្មានអ្វីគួរសង្ស័យទេរបាយការណ៍បញ្ជាក់ថាស៊ីជីមីងនឹងទាំងខែជឿស្លាប់ដោយសារតែសារធាតុពុលស៊ីតានីនពេលវេលាស្លាប់គឺជប់ម៉ោង 8 ដល់ម៉ោង 10 ហើយនៅលើខ្លួនស៊ីជីមីងគឺមានស្នាមរបួសខ្លាចតែលីវចងឆាងខាងពេកក្រោយសម្លាប់ដីរួចក៏ទាត់ថែម 2-3 ជើងទៅក្រៅពីលីយ៉ុងឆាងមាននរណាអាចសម្លាប់មនុស្សទៀតទៅដឹកតើចុងលោកគិតយ៉ាងម៉េចដែរទៅកម្លាំងស្រីខ្សោយជាងប្រុសតែងតែរើសវិធីដាក់ថ្នាំពុលដើម្បីសម្លាប់មនុស្សលោកក៏យល់ថាឃាតករជាលីយ៉ុងឆាងដែរឃាតករអាចជាស្រីហើយសម្លាប់ព្រោះស្នេហាទៀតប្រកាសហើយលីវយ៉ុងឆាងលះបង់ដើម្បីប្តីគេច្រើនយ៉ាងនេះតែប្តីគេបែរជាមានស្រីក្រៅទៅវិញខ្ញុំសួរសំណួរមួយបើនាងជាលីវយ៉ុងឆាងនាងស្អប់ស៊ីជាមីងជាងឬក៏ស្អប់ជាជីជាងធម្មតាមនុស្សស្រីតែងតែយល់ថាសហាយស្រីជាអ្នកតាក់ប្តីគេច្បាស់ជាស្អប់ខាងស្រីជាងហើយបញ្ហាថាត្រង់នេះមិននិយាយថាលើខ្លួនស៊ីជាមីងមានស្នាមរបួសច្រើនកន្លែងម្យ៉ាងក្រោយឃាតករសម្លាប់គេរួចនៅធាក់គេបញ្ចេញកំហឹងទៀតបើឃាតករជាលីវយ៉ុងឆាងមែនហេតុអីក៏ធាក់ស៊ីជាមីងមិនធាក់ជីទៅវិញម្យ៉ាងបានរៀបចំសាកសពរបស់ជីទៀតបានជូតកំអួតស្អាតហើយបានរៀបចំខ្លួនឲ្យគេទៀតមិនក៏អញ្ចឹងទៅវិញបានន័យថាឃាតករមានមនោសញ្ចេតនានឹងជីទោះបីសម្លាប់គេដោយផ្ទាល់ដៃក៏មិនចង់ឲ្យគេស្លាប់ដោយពិបាកមើលបើខ្ញុំទាយមិនខុសទេជីក្រៅពីស៊ីជឺមីងហើយនៅមានសង្សារលួចលាក់ម្នាក់ទៀតតាំងខែជឿនៅក្មេងស្រស់ស្អាតធ្វើជាស្រីរបស់ស៊ីជឺមីងដើម្បីលុយដូច្នេះមានប្រុសផ្សេងម្នាក់ទៀតក៏មិនចម្លែកដែរឆាប់សើបពីប្រុសសង្ស័យដែលនៅក្បែរខ្លួនតាំងខែជឿទៅពួកយើងត្រូវទៅរកគេឲ្យឃើញ Yes sir Yes sir ដំបងជីនៅផ្នែកអភិវឌ្ឍក្រោយមកក៏តាក់ទងជាមួយនឹងបុគ្គលិកប្រុសនៅផ្នែកតែមួយរួចក៏បែកគ្នាមករួមការងារប្រតិជីចិត្តដិនគឺលោកស៊ីចរិតលោកស៊ីមិនសូវល្អទេពីមុនបដូរលេខាច្រើនណាស់ជីទុកថាធ្វើបានយូរជាងគេហើយជីចិត្តស្និទ្ធនឹងគ្រប់គ្នាតែពីមុនយល់ថាគេមានសមត្ថភាពទើបត្រូវលោកស៊ីអាណិតស្រឡាញ់តាមពិតគេមិនត្រឹមតែជំនួយការល្អក្នុងការងារទេពេលផ្ទាល់ខ្លួនក៏ជាលេខាល្អដែរយើងបានសួរបុគ្គលិកដែលធ្លាប់ធ្វើការជាមួយនឹងតាំងខែជឿហើយតែគ្មានប្រុសណាដែលមានតាក់ទងជាមួយនឹងគេទេតាំងខែជឿកម្រនិយាយរឿងផ្ទាល់ខ្លួនសូម្បីតំណាក់តំណងគេនឹងស៊ឺជាមិញដោយសារតែត្រូវចុះផ្សាយទើបមិត្តរួមការងារផ្សេងទៀតបានដឹងលាក់បានចិត្តល្អមែនមើលទៅតាំងខែជឿធ្វើការប្រយ័ត្នណាស់ប្រហែលជាគេគ្មានសង្សារលួចលាក់ទេដឹងហ៎ឃាតករច្បាស់ជាមានមនោសញ្ចេតនានឹងតាំងខែជឿម្យ៉ាងមនោសញ្ចេតនាជ្រៅទៀតតែពួកយើងបានឆែកមើលនៅក្បែរខ្លួនគេអស់ហើយលោកវិនមិញខាងក្រុមហ៊ុនទូរស័ព្ទបានកំណត់ត្រាទូរស័ព្ទរបស់តាំងខែជឿហើយឆែកឃើញលេខមួយនេះតែងតែទៅរកតែគឺជា SIM prepaid រកមិនឃើញម្ចាស់ទេមើលទៅពួកយើងរកឃើញសង្សារលួចលាក់នេះហើយឆាប់ឆែកលេខនេះទៅចេះសេពួកយើងបានលួចស្ដាប់លេខមួយនេះហើយម្ចាស់លេខនេះទើបតែទៅរកកំងមហោអាស័យដ្ឋាននៅផ្ទះសំណាក់មួយនៅឆៃវ៉ាងបំប្រយជុំហូបមកបន្ទប់លេខ 5 នេះណាដើរត្រង់តាមនោះទៅអរគុណហើយយកមកហូបមកមិនគឺជួម្លេះឈីពេញគួងឈីពេញគួងពីនេះអាចចាប់ខ្លួនហើយសង្ស័យតែពាក់ព័ន្ធនឹងរឿងក្តីសម្លាប់មនុស្សមិនពាក់ព័ន្ធនឹងខ្ញុំទេមិនមែនខ្ញុំសម្លាប់ជីទេខ្ញុំល្អនឹងគេណាស់ស្អីក៏ស្ដាប់គេដែរខ្ញុំមិននឹងឯងសម្លាប់គេទៅអូឯងពូកែសំណៃល្អណាស់ឯងដើម្បីលុយហ៊ានចាប់ចម្រិតទាំងខែជឿសារភាពទៅអត់ទេផែនការចាប់ចម្រិតគឺជាជាអ្នកលើកឡើងខ្ញុំគ្រាន់តែធ្វើតាមគេទេជីនៅជាមួយនឹងចវាយគឺព្រួតតែលុយគេនៅជាមួយខ្ញុំទើបជាស្នេហាស្មោះថ្មកញ្ចាស់នោះសន្យាទិញផ្ទះឲ្យខ្ញុំតែមិនបានទិញដឹងតែពីអប់លុយជាប់អត់ទេ
ក្រែងប្រហែលថ្ងៃមុនគេទិញកាបូបពី3ឲ្យអូនណា កបោ2 3តម្លៃប្រហែល10000ប៉ុណ្ណោះខ្ញុំលែងចង់ខ្វល់នឹងគេហើយមិនអញ្ចឹងបោកយកលុយមកក្តាររួចយកលុយចាក់ចេញទៅ ផាញ់ការទាំងមូលសុទ្ធតែជីជាអ្នករៀបចំការពិតខ្ញុំខ្លាចណាស់តែជីត្រូវតែធ្វើខ្ញុំមានតែធ្វើតាមបំណងគេជីអូនមកនេះទេ មិនអីទេ ពួកយើងចង់បានលុយរំលោះនោះឲ្យเขาចាក់ចេញពីហុងកុងជាមួយគ្នាដាក់លុយនៅក្បែរទូស្រាប់នោះទៅអ្នកណាទៅនឹងថាពេលរឿងកាត់ឡើងជោគលុយមិនបានទៅមិញបងពីនឹងត្រូវប៉ូលីសចាប់បានសំណាងរត់រួចមិនចឹងចាប់ជឿមិនខាន់ អញ្ចឹងយកលុយមិនបានទេមិនស្មានថាតាកាចាស់នោះហ៊ានប្តឹងប៉ូលីស ចុះគិតធ្វើយ៉ាងម៉េចទៅបើអូនចេញទៅវិញដោយមិនកើតអីខាងប៉ូលីសនឹងសង្ស័យអូន ខ្ញុំមានវិធីហើយ ជីធ្វើពុតត្រូវគេចាប់ចម្រិតឲ្យក៏បោះចូលសមុទ្រទីបំផុតក៏លាក់អាចកំបាំងមកឲ្យលោកបានដឹងពួកយើងឃើញពីស្ថានភាពមិនសូវល្អស្មានថាលេងអីហើយស្រាប់តែ ពីរអ្នកដែលឯងហៅមកជួយនោះស្រាប់តែទារបំណុលពីឯងចង់បានលុយពីឯង30,000ណា មែនហើយពួកគេនៅវាយខ្ញុំឲ្យរបួសទៀតខ្ញុំអត់ជំរឿមានតែសុំច្បាប់កិច្ចតែមនុស្សស្មានថាធ្វើឲ្យពួកលោកសង្ស័យសំណាងដែលជីប្រាប់ខ្ញុំទាន់ពេលមិនចឹងទេនឹងចាប់ជឿមិនខាន់ពួកឯងជុកលុយមិនបានមិនសុខចិត្តគោរពគំនិតគ្នាសម្រាប់ស៊ីជឿមីងអត់ទេមិនមែនខ្ញុំគឺចុះមិនមែនខ្ញុំធ្វើទេក្រោយមកខ្ញុំក៏រត់រួចប្រហែលថ្ងៃហើយខ្ញុំមិនហ៊ានទៅណាទេខ្ញុំកំពុងនៅផ្ទះសំណាក់រហូតដើមឡើយខ្ញុំចង់គេចខ្លួនទៅថៃវ៉ាន់ជាមួយជីតែគេថាយ៉ាងណាក៏ត្រូវបោកលុយច្បាយមួយចំនួនដែរទើបព្រមចាក់ចេញពីហុងកុងគេដឹងថាច្បាយលុយប្រាស់លុយរួមក៏ចង់គម្រាមគាត់ជោគថ្លៃបិទមាត់10លាន ចុះឯងជួបតឹងខែជឺចុងក្រោយនៅពេលណា នៅពេលរសៀលថ្ងៃគេកើតរឿង យប់នេះខ្ញុំទៅចរចាជាមួយតាកាចាស់នោះបើគេមិនព្រមឲ្យលុយខ្ញុំនឹងបោកអាក្រាតគេ ជីណាស់ហើយចោះពួកជួយជប់ទៅ បងកុំបារម្ភអីខ្ញុំច្បាស់ជាអាចចាត់ការបានចាំដំណឹងល្អពីខ្ញុំ ថ្ងៃនេះខ្ញុំចាំទូរស័ព្ទគេរហូតហើយខ្ញុំទៅគេក៏គេមិនលើកដែរក្រោយមកទៀតខ្ញុំឃើញព័ត៌មាននៅក្នុងទូរទស្សន៍ថាជីស្លាប់ហើយខ្ញុំពិតជាសោកស្ដាយណាស់ ខ្ញុំមើលឃ្លីបសួរចម្លើយនេះរួចខ្ញុំយល់ថាឈីពីងគួងស្រឡាញ់ជីណាស់ តែក៏មិនមែនបានន័យថាគេមិនសម្លាប់មនុស្សដែរលោកថាឃាតករមានក្តីស្រឡាញ់ចំពោះតឹងខែជឺឈីពេញគួងអាចព្រោះតែចំណែនឃើញស៊ីជាមិញនៅជាមួយគ្នាក៏កាត់ចិត្តខឹងហើយក៏សម្លាប់ពួកគេ បើរឿងចាប់ចម្រិតគឺឈីពីងគួងនិងជីជាអ្នករៀបចំផែនការមែនគេគ្មានហេតុផលអីមិនដឹងថាជីយកលេសការប្រើលុយរួមទៅគម្រាមស៊ីជឺមីងទេម្យ៉ាងគេក៏ដឹងថាជីស្រឡាញ់ជឺមីងខ្លាំងខ្លាយអញ្ចឹងគេចំណែនធ្វើអីម្យ៉ាងពេលផ្ដល់ចម្លើយមើលតែគេភិតភ័យណាស់បញ្ជាក់ថាគេជាមនុស្សកំសាកគ្មានគំនិតស្ដាប់តាមតែជីម្យ៉ាងបន្ទប់ដែលឈីពីងគួងនៅញ៉ាំអីរួចបោះចោលរញ៉េរញ៉ៃបញ្ជាក់ថាគ្មានសណ្ដាប់ធ្នាប់ក៏មិនចេះរៀបចំខ្លួនឲ្យគេដែរ តាមលោកនិយាយឃាតករម្នាក់នេះគួរតែមានមនោសញ្ចេតនាជាមួយនឹងតឹងខែជឺហើយយកគេមិនបានហើយស្ទើរតែជាមនុស្សដែលត្រូវតឹងខែជឺក្បត់ទៀត មើលទៅជីក្រៅពីឈីពីងគួងហើយនៅមានសង្សារលួចលាក់ម្នាក់ទៀត លោកចង់ថាម្នាក់ដែលសម្លាប់ពួកគេគួរតែជាសង្សារលួចលាក់ មិនក៏មកដោះលែងម៉ាក់ខ្ញុំទៀតខ្ញុំស្ដាប់លឺហើយមិនលោកថាឃាតករគឺជាសង្សារលួចលាក់របស់តឹងខែជឺជុំមិនក៏មកដោះលែងម៉ាក់ខ្ញុំ ស្ងប់អារម្មណ៍មកអង្គុយសិនទៅស្ងប់អារម្មណ៍ស្ដាប់លោក Vincent អត់ទេពេលនេះគ្រប់យ៉ាងសុទ្ធតែជាការវិភាគនិយាយទៅប៉ាហ៊ឺដែលបំពុលតឹងខែជឺនឹងស៊ីជាមិញគឺអ្នកស្រីស៊ីជាអ្នកធ្វើពេលនេះតាំងពីដើមដល់ចប់អ្នកដែលគួរឲ្យសង្ស័យជាងគេគឺអ្នកស្រីស៊ីពួកយើងមិនអាចដោះលែងគាត់បានទេ ចុះពួកលោករកឃើញសង្សារលួចលាក់នោះហើយនៅបើរកមិនទាន់ឃើញទេចាំខ្ញុំជួយ ឯងកុំធ្វើរឿងល្មើសច្បាប់ទៀតរាល់លើកឯងតែប្រើវិធីល្មើសច្បាប់ឬក៏ឯងចង់ជាប់ឃុំជាមួយមកឯងដែរអត់ទេឯងត្រូវជឿលើប៉ូលីសខ្ញុំច្បាស់ជារកឃាតករឲ្យឃើញ ជឿពួកលោកឯងជឿមិនបានទេ អត់ទេណែ បងប្រាប់មិនមានការត្រូវបោកទៀតទេអេ ប៉ូលីសពិតជាមិនអាចជឿបាននោះទេ ឆ្លើយនឹងខ្ញុំបានទេមិនក៏មិនឆ្លើយ មិនអាចខ្លួនឯងត្រូវតែជួយ ស្អីហ្នឹង
ប៉ូលីសជួយមិនបាន មេបងឆុងទឹកចានអស់មួយម៉ោងហើយមិន ប៉ូ ក៏ លី មិន សជួយមិនបាន ហូប ទេត្រូវជួយម្ដាយខ្លួនឯង បងនិយាយអី ម្ដាយខ្លួនឯងត្រូវ បងកំពុងធ្វើអី ឃើញហើយជេ រកឃើញអីទេ ផតថាម្ចាស់ថាម៉ាក់សាស្អំ បងលើរកមួយសន្លឹកនេះ ពួកយើងឆៃរួចហើយគ្មានអ្វីពិសេសទេ ខ្ញុំបានមើល Facebook និង IG របស់តឹងខៃជឺ លោកទៅតែទៅពេលរសៀលទេមិនក៏ឆាំ ពួកយើងឆៃរួចហើយគ្មានអីពិសេសទេ មិនមែនម្ចាស់ខ្លួនគេទេជាអ្នកដែល follow ក្នុងនោះមាន IG មួយដែលមានឈ្មោះថា Happy Dog ក្នុងនោះគឺមានរូបរបស់តឹងខៃជឺជាច្រើនមិនតែពីក្រោយប៉ុណ្ណោះមិនដែលដឹងថាម្នាក់នោះជាតឹងខៃជឺពួកយើងមើលសម្លៀកបំពាក់របស់ស្រីម្នាក់នេះនៅក្នុងរូបថតទៅហើយយើងក៏មកមើលរូប profile របស់តឹងខៃជឺទៀតឃើញថាសម្លៀកបំពាក់គឺដូចគ្នាម្យ៉ាងទៀតការស៊ូចុងសក់របស់តឹងខៃជឺនេះជាមួយនឹងខ្សែចុងសក់លើដៃស្រីម្នាក់នេះគឺដូចគ្នាដូច្នេះហើយគឺមានហេតុផលជឿថាគឺជាតឹងខៃជឺពិតមែនណា account IG នេះបង្កើតថ្មីកាលពី3ឆ្នាំមុនមានផុសថ្មីរហូតដល់3ខែមុនទើបលែងមាន 3ខែមុនជាពេលដែលជីជីស្គាល់នឹងឈីពីងគួងឬមួយតាំងពីពេលនោះមកគេក៏ឃ្លាតឆ្ងាយពី Happy Dog បើម្នាក់នេះមិនដឹងពីវត្តមានរបស់ឈីពេញគួងទេគេច្បាស់ជាគិតថាតឹងខៃជឺប្រែចិត្តព្រោះតែស៊ីជំនាញដូច្នេះព្រោះតែចំណានទើបសម្រាប់ពួកគេ ចានៅក្នុង IG នេះមានរូបថតរបស់ Happy Dog ទេ អត់ទេមួយសន្លឹកក៏អត់ដែរមានវិធីបញ្ជាក់ពីសមាជិក Happy Dog ដែរទេខ្ញុំឃើញការ log in ប្រមាណលើករបស់ Happy Dog គឺប្រើប្រាស់អាស័យដ្ឋាននេះណាមើលទៅ ជប់សិនអាស័យដ្ឋានរបស់តឹងខៃជឺ មែនហើយ អញ្ចឹងមិនអត់ប្រយោជន៍ហើយ មិនប្រកាសទេខ្ញុំឃើញរូបថតមួយសន្លឹកនេះឯ Facebook របស់តឹងខៃជឺក៏ផុសរូបនេះនៅក្នុងថ្ងៃតែមួយដែរហើយខ្ញុំក៏ទៅរក website ក្រុមហ៊ុនគេ2ឆ្នាំមុនក្រុមហ៊ុនគេគឺមានកម្មវិធីដំណើរកម្សាន្តនៅសាប៉ារូបថតពីសន្លឹកនេះគឺនៅក្នុងពេលនោះ បានន័យថា Happy Dog ក៏នៅក្នុងក្រុមហ៊ុននេះដែរ 2ឆ្នាំមុនឈីពេញគួងមិនទាន់ចូលធ្វើការទេអាយុឆាប់ទៅរកបញ្ជីបុគ្គលិកដែលទៅដើរលេងនៅសាបានោះឲ្យខ្ញុំ Yes sir ពេលនេះបញ្ជាក់ថាសង្សារលួចលាក់របស់ជីជីមិនមែនឈីពីងគួងទេលោកវិនមើលទៅអាចលេងមនុស្សបានហើយ មែនហើយអាលីឆាប់ដោះលែងឈីពេញគួងទៅ Yes sir មិនក៏មកដល់លេងម៉ាក់ខ្ញុំធ្វើគ្រប់យ៉ាងនេះគឺដើម្បីម៉ាក់ខ្ញុំទេមិនមែនដើម្បីធ្វើឈីឡើយ ស្ងប់អារម្មណ៍អញជឿលោកវិនទៅ ជឿពលីមិនបានទេគេក៏ជឿមិនបានដែរចាញ់ទៅ បងប្រុស មិនស្មានថាតកងឡានរបស់លោកស៊ីជាមិត្តប្រុសរបស់ជីជីសោះក្រែងគេត្រូវប៉ូលីសចាប់ហើយអ្មិនក៏អាចឡើងមកយកអីវ៉ាន់ជំនួសជីជីទៅ ហើយយ៉ាលោកមិនមើលនៅក្នុងអ៊ីនធឺណិតទេគេប្រាប់ប៉ូលីសថាជីនិងអ្នកចាប់ចម្រិត2អ្នកទៀតរួមគំនិតគ្នាបោកលុយលោកស៊ីឯគេស្អីក៏មិនដឹងមិនពាក់ព័ន្ធនឹងគេទេ អញ្ចឹងបានដែរប៉ូលីសមិនអាចជឿគេបានទៅ ហើយអ្នកណាដឹងថាគេឲ្យផតតាំងអីទៅប៉ូលីសទៅ កងដៃនេះជីតែងតែពាក់ មែនហើយកងដៃនេះខ្ញុំឲ្យជី ចឹងថែមទៀត ប៉ូលីស នៅធៀមហើយផៃអ៊ីនខ្ញុំជាប៉ូលីសក្រុមប្តីកំណត់ធ្ងន់ឈ្មោះហ៊ូធានយ៉ាងពួកខ្ញុំត្រូវចាប់ខ្លួននាងលូវិនដំបូងខ្ញុំក៏មិនគិតថាល្បិចបញ្ឆោតពោះចេញពីរោងលោកប្រើការបានឬក៏អត់ដែរឯងចង់រកឃាតករពិតសម្រាប់ជីឲ្យឃើញទេមិនស្មានថាលោកទាយត្រូវក្រោយពេលហឺផៃអ៊ីនដឹងពីទំនាក់ទំនងរបស់ឈីពេញគួងនិងតឹងខៃជឺពិតជាឈួនដល់ថ្នាក់ចង់សម្លាប់គេ តាមពិតបើគិតឲ្យស្រួលទោះបីជារឿងក្តីចាប់ចម្រិតគឺខ្លាំងខ្លាយឈីពីងគួងក៏ជាជនល្មើសបង្ខំស៊ីជីមិចដែរខាងប៉ូលីសមិនយ៉ាងអាចដោះលែងគេដែលងាយៗទៅ លូវិនគោលដៅលេខមុខហើយតាមមកជាប់ Yes sir
មូលហេតុដែលរឿងនេះកើតឡើងមិនមែនព្រោះតែលុយគឺព្រោះស្នេហាពេលហឺភ័យអ៊ីងដឹងថាអ្នកដែលគេស្រឡាញ់ក្បត់គេរហូតមកគេក៏លែងគិតគូរចង់រកអ្នកបញ្ចេញកំហឹងនិយាយត្រង់ចុះគ្មានអីល្អជាងសម្រាប់មនុស្សប្រុសដែលដណ្ដើមជីទៅនោះទេតែប្រកាសណាស់ក៏ត្រូវឲ្យឈីពីងគួងផ្សងគ្រោះថ្នាក់ដើម្បីអ្នកដែលគេស្រឡាញ់ទៅបានហឺភ័យអ៊ីនផោះតាំងបញ្ជាក់ថានាងចង់សម្លាប់ឈីពីងគួងអញ្ចឹងនិយាយត្រង់ទៅនាងសម្លាប់ស៊ីជីមីងនិងតឹងខៃជឺមែនទេ មែនខ្ញុំសម្លាប់ពួកគេ ហេតុអីក៏សម្លាប់ពួកគេ សុទ្ធតែមកពីប្រុសសំអុយទាំងនោះម្នាក់ឆ្លៀតពេលដែលជីទុនខ្សែក៏ឆ្លៀតចូលគ្មានអ្នកណាម្នាក់បារម្ភពីគេពិតទេមានតែខ្ញុំទេដែលបារម្ភពីគេដើមឡើយពួកយើងនៅផ្នែកផ្សេងគ្នាធ្លាប់ជួបគ្នាម្ដងពីរដងក្នុងកិច្ចប្រជុំក្រុមហ៊ុនមិនស្និទ្ធស្នាលទេរហូតដល់មានម្ដងជីបែកគ្នានឹងមិត្តប្រុសនៅក្នុងផ្នែកតែមួយគេគួរឲ្យអាណិតខ្លាំងណាស់មានរឿងអីកាលឡើងទៅតាំងពីពេលនោះមកខ្ញុំក៏ចង់ការពារគេណាចង់ធ្វើគេមានស្នាមញញឹមវិញឈប់យំទៅក្រោយមកនៅក្រុមហ៊ុនមិនថាធ្វើការឬហូបបាយទេគឺនៅជាមួយគ្នារហូតពួកយើងបានផ្លាស់ប្ដូរពីមិត្តរួមការងារទៅជាមិត្តជិតស្និទ្ធ ទំនាក់ទំនងពួកនាងមាននៅក្រុមហ៊ុនផ្សេងដឹងទេ ការលះបង់ពួកយើងធ្វើបានល្អណាស់ទោះចូលរួមដំណើរកម្សាន្តរបស់ក្រុមហ៊ុនក៏គ្មានអ្នកណាសង្ស័យដែរដំណើរកម្សាន្តនៅសាប៉ាលើកនោះខ្ញុំរៀនណាស់ ស្អាតខ្លាំងណាស់ ខ្ញុំនឹងចង់ចាំវាអស់មួយជីវិតប្រយ័ត្នគេឃើញណា ទីនេះគ្មានមនុស្សទេមើលចុះបែបនេះនឹងគ្មានអ្នកណាដឹងទេ បានថតមួយដែរថ្ងៃនោះជាថ្ងៃដែលខ្ញុំមានក្តីសុខបំផុតនៅក្នុងជីវិតខ្ញុំដឹងថាកន្លះជីវិតក្រោយខ្ញុំមិនអាចគ្មានជីហើយជីក៏មិនអាចគ្មានខ្ញុំដែរមិនអីទេ មិនអីទេ មនុស្សចេតនាពួកយើងកាន់តែនឹងណពួកយើងតែងតែដេកផ្ទះគ្នាទៅវិញទៅមកគ្មានខុសអីប៉ុណ្ណឹងជាមួយគ្នាទេពេលនោះខ្ញុំជឿថាពួកយើងនឹងមានអនាគតរួមគ្នាទៀត តែការពិតមិនល្អដូចជាអ្វីដែលនាងគិតឡើយ មកពីសៀជាមិញម្នាក់នោះពេលឆ្នាំមុនគេមកពីអាមេរិកក៏ចូលហ៊ុនខ្លាយជាសមាជិកក្រុមប្រឹក្សាភិបាលក្រោយពីលេខាហើយគេនៅត្រូវការលេខាផ្ទាល់ខ្លួនម្នាក់ទៀតខ្ញុំខំដណ្ដប់តំណែងនេះឲ្យជីខ្ញុំស្មានថាអាចជួយដល់អនាគតរបស់គេមិនយូរប៉ុន្មានខ្ញុំក៏ដឹងថាខ្ញុំធ្វើអញ្ចឹងខុសលើកទី1ដែលសៀជាមិញជួបនឹងជីខ្ញុំក៏ដឹងភ្លាមថាគេចាប់អារម្មណ៍នឹងជីតែខ្ញុំស្មានមកដល់ថាជីបែរជាទទួលយកតែកញ្ចាស់នោះទៅវិញ យ៉ាងម៉េចនឹងមិនសប្បាយចិត្តដែរ អូនលុយលាក់ជាមួយនឹងសៀជាមិញហ៎ គេពិតជាល្អចំពោះខ្ញុំមែន គេមានប្រពន្ធហើយបើអូនធ្វើអញ្ចឹងចុះពួកយើងធ្វើយ៉ាងម៉េច ចាំបាច់ប្រតិកម្មខ្លាំងធ្វើអីបើគេពេញចិត្តខ្ញុំហើយខ្ញុំអាចយកលុយពីគេមួយចំនួនបានហើយទៅកន្លែងមួយដែលគ្មានអ្នកណាស្គាល់យើងហើយរស់នៅដោយបាច់ចំហមិនល្អទេអេ ល្អតែបើមិនចង់ឲ្យអូនលំបាក ហើយយ៉ាខ្ញុំមិនបាននៅជាមួយគេអស់មួយជីវិតទេបងទៅសំខាន់ជាងគេ កវិលនេះគឺគេឲ្យហ៎ មែនហើយស្អាតណាស់បើបងពេញចិត្តខ្ញុំឲ្យបងតែកុំពាក់ទៅក្រុមហ៊ុនណាកុំឲ្យគេសួរច្រើន ថ្មីតែបាត់ខ្ញុំដឹងថាជីគ្មានអារម្មណ៍នឹងស៊ីជើមិញតែធ្វើអញ្ចឹងរត់តែធ្វើឲ្យខ្ញុំពិបាកចិត្តរលឹកឲ្យតែឃើញពួកគេប្រើលេសចេញទៅធ្វើការទាំងគូខ្ញុំខឹងខ្លួនឯងណាហេតុអីក៏ខ្ញុំឲ្យជីលះបង់ខ្លួនឯងបែបនេះខ្ញុំចង់ឆាប់រលុយឲ្យបានច្រើននាំជីទៅណាពួកយើងរស់នៅបែបនេះអស់កន្លះឆ្នាំតំណែងតំណងពួកយើងនៅតែល្អរលឹកពេលនិយាយដល់ស៊ីជាមិញបើមិនហៅគេថាតាកាចាស់ក៏ហៅថាខ្មោចលមកកម្មដែរពួកយើងតែងសាច់ចំអកគេនៅពីក្រោយខ្នងធ្វើអញ្ចឹងអាចធ្វើឲ្យពួកយើងរស់នៅស្រួលបន្តិចរហូតដល់3ខែមុនកងដៃនេះស្អាតណាស់ខ្ចីពាក្យប្រហែលថ្ងៃសិនណាមិនបានមួយនេះមិនបានទេបើស្រឡាញ់ចាំខ្ញុំទិញអាផ្សេងឲ្យ មិនកងខ្វល់ខ្វាយម្លេះតាកាចាស់នោះជូនទៀតហើយហ៎ បើខ្ញុំមិនពាក់គេនឹងសួរ អូនតែងតែឲ្យគ្រឿងអលង្ការដែលគេឲ្យមកបងពាក់មិនក៏ពេលនេះទៅមិនឲ្យវិញ កុំមកឆ្លោះគ្នាដោយសារកងដៃមួយអីបានទេ មិនមែនបញ្ហាកងដៃទេមួយរយៈនេះអូនសោះក៏ក្រោះនឹងបងណា
អូនមិនមែនលេងមែនតើនឹងតាកាចាស់នោះទេដឹង ខ្ញុំមិនដែលស្រឡាញ់គេទេពីមុនអត់ពេលនេះអត់អនាគតក៏អត់ ចុះមកពីហេតុអី គ្មានហេតុអីទេគឺបងមិនជឿជាក់ខ្ញុំអញ្ចឹងពួកយើងនៅជាមួយគ្នាមានន័យអីទៀតបែកគ្នាទៅ ខ្ញុំមិនស្មានថាជីដើម្បីតាកាចាស់នោះក៏បែកគ្នានឹងខ្ញុំជារបស់ខ្ញុំមិនអាចឲ្យពួកគេនៅជាមួយគ្នាទេខ្ញុំត្រូវតែបំបែកពួកគេដូច្នេះខ្ញុំក៏ឲ្យអ្នកស្រីស៊ីដឹងពីទំនាក់ទំនងពួកគេដោយសម្ងាត់អ្នកណាដឹងថាស្រីម្នាក់នោះអត់បានការទៅបែរជាត្រូវតាកាចាស់នោះផ្ទះមួយក៏ភ្លៀងនៅមុខគ្រប់គ្នាហើយនៅយប់នោះតាកាចាស់នេះនៅហ៊ានណាត់ជីទៅផ្ទះគេទៀតគេពិតជាថ្លើមធំមែនមិនអាចអញ្ចឹងបានទេស្រីម្នាក់នោះចាត់ការមិនបានមានតែខ្ញុំចាត់ការខ្លួនឯង សិនមកឃ្លានហើយញ៉ាំអីសិនទៅក្នុងទូទឹកកកមានប៉ៅហ៊ឺ ហូបរួចអស់ហើយចង់ឲ្យលុយសិនឬក៏សាច់ទៅ ក្រែងបងប្រាប់អូនឲ្យចាំ2ថ្ងៃសិន ខ្ញុំចាំអស់2ថ្ងៃហើយនៅចង់បន្លាយពេលមិនឲ្យលុយទៀតទេឬមួយធ្វើអញ្ចេះវិញបងចង់ឲ្យខ្ញុំយកទោសប្រើលុយរួមប្រាប់ទៅប៉ូលីសឬលោកឡទៅ តាមពិតជីមិនបានស្រឡាញ់តាកាចាស់នោះទេគេគ្រាន់តែចង់បង្ខំគេប៉ុណ្ណោះហេតុអីគេមិនប្រាប់ខ្ញុំនៅសម្រាប់អ្នកដែលខ្ញុំស្រឡាញ់ជាងគេដល់ផ្ទាល់ដៃទៀតសិតតែមកពីតាកាចាស់នោះគឺគេជាអ្នកសម្លាប់ជីគឺតាកាចាស់នោះធ្វើឲ្យជីស្លាប់គឺគេធ្វើឲ្យពួកយើងខ្លាចជាបែបនេះនៅធ្វើឲ្យជីស្លាប់ដូចជាតាកាចាស់នោះដែរជីស្អាតជាងគេទោះបីជាស្លាប់ក៏ត្រូវស្លាប់ដោយស្អាតដែរ ទោះជានាងរៀបចំខ្លួនគេឲ្យស្អាតប៉ុណ្ណាក៏នាងនៅតែសម្លាប់គេដល់ផ្ទាល់ដៃដែរ ទោះបីជាដល់ពេលស្លាប់ក៏ជីនៅតែជារបស់ខ្ញុំគ្មានអ្នកណាអាចដណ្ដើមគេទៅបានទេខ្ញុំក៏ត្រៀមខ្លួននៅឯការដើម្បីជីដែរតែស្រាប់តែមានប្រុសម្នាក់ប្រាប់ថាគេជាមិត្តប្រុសជីនៅមកក្រុមហ៊ុនយកអីវ៉ាន់របស់ជីទៀតកងដែលជីស្រឡាញ់នោះគឺគេឲ្យហើយជីពិតជាប្រែប្រួលចិត្តមែនជីមិននឹងអាចស្រឡាញ់មនុស្សប្រុសអញ្ចឹងទៅគេគ្រាន់តែជាតែកងឡានម្នាក់គ្មានលុយគ្មានអនាគតហេតុអីក៏ក្បត់នឹងខ្ញុំព្រោះតែប្រុសម្នាក់បែបនេះបើមិនមែនប៉ូលីសពួកលោកប្រុសម្នាក់នោះស្លាប់បាត់យូរហើយ ស្រីនេះពិតជាឈួតមែន ស្ដាយណាស់ទោះបីគេសម្លាប់មនុស្សគ្រប់គ្នាក៏គេមិនរីករាយព្រោះជីដែលគេស្រឡាញ់បានស្លាប់បាត់ទៅហើយ នាងសម្លាប់មនុស្សជាច្រើនដើម្បីអ្នកដែលនាងស្រឡាញ់ម្នាក់ស័ក្តិសមដែរទេ តាំងពីពេលដែលជីប្រាប់គ្នានឹងខ្ញុំបានស្លាប់បាត់ទៅហើយ មិនជឿម្លេះពួកគេពិតជាដល់ឯម៉ាក់ខ្ញុំមែនណា ម៉ាក់អញមិនអីទេគ្រាន់តែត្រូវធ្វើលិខិតសិនបន្ធូរអារម្មណ៍គួយសិនមក មែនហើយចាំមកផ្លែតទៅ អាដេអាមូន ម៉ាក់ អាដេ ម៉ាក់ មូន លិខិតបានធ្វើរួចហើយពួកលោកអាចទៅជាមួយនឹងម៉ាក់លោកបានហើយ អរគុណ ម៉ាក់ខ្ញុំពិតជានឹកម៉ាក់ណាស់ លិខិតធ្វើឲ្យនឹង លោកវិនអរគុណហើយលោកវិនពឹងលើលោកទៅម៉ាក់ខ្ញុំលេងអី ខ្ញុំក៏អរគុណលោកដែរខ្ញុំជឿលោកមិនខំមែនលោកអាចជឿបាន ជាការងារ ហេពួកជើងទៅ
មិនក៏មកផឹកស្រាជាមួយគ្នាអញ្ចឹងឃើញស្នាមញញឹមរបស់លោកវិនយ៉ាងម៉េចបំបីក្តីធំបានទៀតហើយ សំណាងឯងមិនធ្វើការព្យាបាលផ្លូវចិត្តមិនអញ្ចឹងខ្ញុំអស់ការរស់ស៊ីហើ រឿង យ ក្តីនេះពឹងលើដុកទ័រចុងទាំងស្រុងដូច្នេះទើបខ្ញុំប៉ាគាត់ផឹកស្រាដើម្បីជាការអរគុណមក អរគុណអីទៅសរុបទៅបញ្ចប់ដោយល្អជុលមួយ ជុលមួយបើគិតមកវិញគ្រប់យ៉ាងសិតតែមកពីតឹងខែជឺអ្នកណានៅជាមួយគេអ្នកនោះមានរឿងដូចជាយមរាជអញ្ចឹង ខុសគឺខុសមកពីជីលុបលុនមានស្នេហាហើយចង់បានបើហឺទៀតចុងក្រោយក៏ប្រែជាសោកសៅ មនុស្សតែងតែមានការលុបលុនបានមួយហើយចង់បានពីរមិនអញ្ចឹងមិននឹងអាចមានជនទី3ច្រើនម្លឹងទេ តែយ៉ាងហើយណាស់ក៏ជីមានការលះបង់ពិតចំពោះឈីពីងគួងនិងហើភេអ៊ីនដោយស្មោះដែរយ៉ាងណាក៏នាងជាអ្នកដែលគ្មានមនោសញ្ចេតនាដឹងតែពីប្រើប្រាស់អ្នកដទៃដើម្បីឲ្យដល់គោលដៅមនុស្សបែបនេះគួរឲ្យខ្លាច មនុស្សគឺជាសត្វមានមនោសញ្ចេតនាតើមនោសញ្ចេតនាជាអ្វីឲ្យប្រកបទៅឃ្លាបន្ទាប់ជាស្អី រឿងស្នេហាមានបង្កប់កំបិតណា អត់ទេវាបានន័យថាសំទោសតាមពិតធីវ៉ៃកំពុងនិយាយពីលោក មនុស្សដែលមិនចេះញញឹមដូចលោកស្រាប់តែប្រែប្រួលភ្លាមច្បាស់ជាមានបញ្ហាយ៉ាងម៉េចប្រឹក្សាអត់គិតថ្លៃត្រូវការឲ្យជួយទេ លោកពិតជានិយាយផ្ដេសផ្ដាស់មែនកុំនិយាយផ្ដេសផ្ដាស់ ពួកខ្ញុំនិយាយផ្ដេសផ្ដាស់ឬក៏លោកគិតផ្ដេសផ្ដាស់ទៅ ខ្ញុំទៅបន្ទប់ទឹកសិន ណែបន្ទប់ទឹកនៅខាងនេះ ខ្ញុំដឹង សូម្បីបន្ទប់ទឹកក៏ដើរច្រឡំច្បាស់ជាមានបញ្ហា អេលោកវិនមានអ្នកដែលគេស្រឡាញ់ល្អសើចណាស់ ឃើញថាប្រុសនៅ single អាយុជាង10ឆ្នាំម្នាក់បើជាញញឹមនឹងក្មេងស្រីម្នាក់មិននឹងអាចមិនសើចទៅបងសង្ស័យថាជាស្នេហាដំបូងរបស់លោកវិន មនុស្សប្រុសបែបនេះមិនគួរឲ្យស្ញប់ស្ញែងទេហ៎ ស្ញប់ស្ញែងបើបងមិនស្ញប់ស្ញែងគេស្មើនឹងបងមិនស្ញប់ស្ញែងខ្លួនឯង បងមិនចេះអៀនខ្មាស់មែន មិនក៏ថាអញ្ចឹង នៅអត់ទៀតដែរលើកទី1ដែលខ្ញុំជួបបង អេធីវ៉ៃមានកាយ ចង់ប្រាប់ថាយប់នេះនៅទីនេះហើយ ជួបបារីខូចសុខភាពណាស់ ម្នាក់នេះគឺ នេះគឺសិស្សប្អូនស្រីពួកយើងឈ្មោះចឹងសៀអ៊ីហៅ IC នេះគឺសិស្សច្បងឈ្មោះចុងថៃយ៉ានហៅ YT អត្ថបទដែលនាងចូលចិត្តគេជាអ្នកសរសេរ សួស្ដីធីវ៉ៃ សំទោសគេមិនជួបបារីមិនអាចធ្វើបានទេខ្ញុំជួយយកបោះចោលហើយ ចំណុចមានជំងឺ PTSD ពីកំណត់ដែលលោកលើកឡើងគួរឲ្យចាប់អារម្មណ៍ណាស់លោកកំពុងសរសេរអី ខ្ញុំកំពុងសរសេរអត្ថបទពីអំពើហិង្សាផ្លូវចិត្តមួយគឺចង់ដឹងថាប្រើអំពើហិង្សាផ្លូវចិត្តយ៉ាងម៉េចដើម្បីទប់ទល់នឹងអ្នកជំងឺអំពើហិង្សាផ្លូវចិត្ត ប្រើហិង្សាបង្ក្រាបហិង្សាលោកគិតថាការដែរខ្ញុំអាចមើលបានទេ មិនអីទេកុំព្យូទ័ររបស់អេឡែន សំណាងអូនជួយទប់ឲ្យបងជាប់ពេលនោះអត្ថបទបងមិនទាន់សេវផងនឹង អញ្ចឹងខ្ញុំជាអ្នកជួយជីវិតបងមួយឯង មិនត្រឹមតែមួយទេអូនជួយជីវិតបងដល់ទៅ2 ត្រូវហើយគឺខ្ញុំបង្ខំឲ្យបងផ្ដាច់បារីទើបអាចឲ្យបងការពារជីវិតនេះបានចង់ថាយ៉ាងឆាប់ផ្ដាច់បារីភ្លាមចំមកខ្ញុំប្រតិកម្មណាស់បងជក់នៅឯណានៅពេលណាខ្ញុំដឹងទាំងអស់ មិនអាចខ្លាំងដល់ម្លឹងទេដឹង មិនអញ្ចឹងថ្ងៃក្រោយបងកុំចង់ប៉ះខ្ញុំ បងផ្ដាច់តែខ្ញុំមិនបានប្រាប់បងទេថាស្នាមញញឹមបងនៅពេលនោះគឺខូចណាស់ បងគិតថាស្នាមញញឹមលោកវិនខូចដូចជាបងអញ្ចឹង អេឡែនក៏ថាគេញញឹមដែរ អេចំនួនខុសគ្នាសោះមិនក៏មានរឿងច្រើនដល់ម្លឹង ពួកបងបារម្ភពីមិត្តភ័ក្តិ អូនស្រីលោកវិនប្រាប់ថាជូនម៉ាក់ទៅព្លីនជូនហោះពេលនេះហើយមិនក៏មិនតន់មកទៀត នៅសោះពេលទៀតលោកវិនច្បាស់ជាមក ឲ្យតែមិនតន់មកដល់អាចនឹងជិតពេលមិនក៏ឯងចេះតែនិយាយជំនួសលោកវិនអញ្ចឹង អត់ទេមក
ពីបងបញ្ញាប់ខ្លួនឯង អាយ៉ាពួកឯងឈប់ឆ្លោះគ្នាទៅម៉ាក់ទៅកាណាដានឹងឆាប់មកវិញទេឯផ្ទះធូនីក៏មិនងាយនឹងលក់ចេញដែរអេបើសិនពួកឯងទៅកាណាដាជាមួយម៉ាក់ហើយពួកយើង3នាក់ដើរលេងក៏ល្អដែរ ល្អពួកយើងខានដើរលេងជាមួយគ្នាជុំមកហើយម៉ាក់ខ្ញុំឆៃមើលជើងហោះហើម៉ាក់មាន Wi-Fi ទេត្រូវនៅលើនោះរាប់ម៉ោងបើសិនជាម៉ាក់អបសក់ម៉ាក់ទេមកខ្ញុំមក ម៉ាក់កុំខ្វល់នឹងគាត់និយាយទូរស័ព្ទនឹងគាត់បិទមិនបានទេគាត់រអ៊ូរតំច្រើននិយាយអត់ប្រយោជន៍ម៉ាក់យកអីវ៉ាន់គ្រប់ហើយនៅលើខិតឆ្លងដែនអត្តសញ្ញាណប័ណ្ណហើយនឹងសបិតយន្ត ឯងរឹតតែគួរឲ្យធុញជាងមិននៅផ្ទះឯងឲ្យម៉ាក់ឆៃ7ដងហើយ7ដងណា បានហើយយកគ្រប់អស់ហើយ មើលទៅលោកវិនមកហើយខ្ញុំថាឲ្យគាត់នឹងមក ណាមីងសុំទៅផងភ្លៀងហើយស្ទះផ្លូវទើបមកយឺ មិនអីទេខ្ញុំជាអ្នករំខានឯងឲ្យជូនទៅពលានវិញទេ កុំនិយាយចឹងអីមក បាន តោះខ្ញុំជួយបាំងឆា អ ត់ រ ហើយ គុណ អាយ៉ាខ្ញុំមានកដោមួយចង់ឲ្យម៉ាក់តែភ្លេចចូលមកបាត់ហើយ បងមិនយកចិត្តទុកដាក់ទៅផ្លេច មកពីឯងរំខានបងទើបបងភ្លេចបងឡើងទៅចូលសិន ចាំខ្ញុំកំដរបងឡើងទៅកុំឲ្យបងរត់ដល់តែ3ម៉ោងហើយនៅរកមិនឃើញទៀត ទៅចាំខ្ញុំក្នុងឡានទៅប្រយ័ត្នផងប្រយ័ត្នរអើមកណាមីងឲ្យខ្ញុំមក លោកវិនអាដេនិងអាមូនរំខានឯងនឹងដុកទ័រចង់មើលថែហើយពួកគេគ្មានមិត្តភ័ក្តិឲ្យធ្វើប្រហែសទៀតខ្ញុំមិនទុកចិត្តពួកគេទេហើយនៅពេលនោះខ្ញុំមិនគួរបោះបង់ពួកគេសោះហើយ អ្វីដែលសំខាន់គ្រួសារជួបជុំគ្នារីករាយទៅបានហើយទុកចិត្តចុះណាមីងខ្ញុំនឹងមើលថែពួកគេ អរគុណ រួចរាល់ហើយអូខេ លោកវិនឯងមានមិត្តស្រីហើយនៅ ហ៎ បើត្រូវចិត្តហើយមាននិស្ស័យនោះត្រូវតែប្រញាប់តាមញ៉ែ 何故剎那幸運天梯不可再上？幸福的小說最後一章，偏要有哀傷。煩惱要說，亦沒對象，由自己一個去惆悵，還是要生活和養傷。在你走的那個晚上，我的心窗開始關上，臉上無痛癢，內心經已重傷。